ឯងជាមហាទេពស្មើមេឃឯងជាមហាទេពនិយាយឲ្យត្រូវមើលមហាទេពស្មើមេឃអបកាច់ខ្ញុំមិនជាមហាទេពស្មើមេឃអីទេគឺឯងពេលនេះគឺឯងយល់ហើយ ពីដើមមកគេចូលចិត្តនៅតែម្នាក់ឯង នៅមានឯងទៀតចាប់ពីពេលនេះទៅឯងត្រូវនិយាយតែពីរឃ្លាប៉ុណ្ណោះយល់ទេ អញ្ចឹងខ្ញុំមិនផ្ទុះស្រាប់ទៅហើយទេ យើង4នេះឯងនិយាយច្រើនជាងគេដូចតួឯងទៅហើយត្រូវយកពីតួនាទីរបស់ខ្លួនឯងគឺជាតួរង តួរងឲ្យនិយាយតែពីរឃ្លាទេហីនេះគឺជាតួរងហ៎ធ្វើអញ្ចឹងមិនស្មើភាពទេ ឯងដែលចង់ទៅយកពីធម៌ទេឯងចង់មានជីវិតអមតៈទេ ខ្ញុំមិនឲ្យខ្ញុំនិយាយដូចជាសម្រាប់ខ្ញុំទៅហើយនៅជីវិតអមតៈស្អីទៀត នៅមានឯងទៀតឆាប់រកវិធីជួសជុលក្បាលឯងទៅ យកថ្មនេះទៅហើយឲ្យខ្ញុំទៅរកនៅណាទៅ ឯងទៅអត់ទៅអត់ហាទៅអត់អើយពួកអត់នេះ សាច់បងទី2បាត់សាច់បងធំហើយ លេខស្អីដឹកកុំឲ្យយើងប្រើស្នៀតចុងក្រោយអមិនក៏ឯងចេះតែរត់អញ្ចឹងឯងអត់ចង់ទៅយកកាពីធေါ်ទេហ៎ ខ្ញុំគិតថាយើងតែពីរអាចបដូរគ្នាបានបើគេមិនចូលចិត្តនិយាយសំធ្វើជាអាសាខ្ញុំធ្វើជាសុនអខុងអញ្ចឹងអាចនិយាយវិញបានហើយ ឯងគ្មានអីអន់ជាងអ្នកផ្សេងទេឯងត្រូវតែមានជំនឿចិត្តអាចធ្វើជាសងខាងបានក្នុងចំណោមពួកយើងឯងធំជាងគេសខាជាងគេប្រកាសជាល្អឥតខ្ចោះតាមសម្រួលថាតាមខ្ញុំចាំនិយាយតាមខ្ញុំណាខ្ញុំជាខ្ញុំជាមហាទេពស្មើមេឃ ខ្ញុំចូលចិត្តនិយាយឲ្យខ្ញុំនិយាយទៅខ្លា អឺចិត្តត្រូវហើយតែនៅមិនទាន់ត្រូវទេមហាទេពស្មើមេឃមហាស្មើមេឃ សាច់ច្បងធំលោកគ្រូត្រូវបិសាចាប់ហើយសាច់ច្បងធំលោកគ្រូដែលសាច់ច្បងទី2ត្រូវបិសាចាប់ហើយអ្នកណាគេឯងបានពុកមន់នេះពីណាមកខ្ញុំលួចពីសាច់ច្បងធំឯណាពីអ្នកទៀតនៅខាងនោះហាត់បានយ៉ាងម៉េចហើយ ខ្ញុំជាសឹង អឺ សឹងជីតាអូយសឹងជីតាសឹងជីតាយើងឲ្យឯងធ្វើជាសឹងជីតាស្អីហ៎កុំគាត់យើងយើងត្រូវសម្រាប់វាលែងយើងលែងយើងយើងសម្រាប់វាលែងយើង ជាបង្រៀនរបស់ឯងគ្មានបានផលទេតើតអត់ធ្មត់ យើងឯងធ្វើទៅ មានអីពិបាកទៅគ្រាន់តែបង្រៀននិយាយតា ហើយបានកៅអៅនេះពីណាមក យកពីមនុស្សចម្បើង ហើយចុះនេះ ទៅយកពីស្រែទៅ លួច ខ្ញុំក៏បានទុកអស់ឲ្យកសិករដែរ អឺទុកថាយល់ហើយ លោកគ្រូបង្រៀនឯង ឯងត្រូវរកមុខមិនខ្លះទៀត